ប្រមាថមកដៃខ្លួនហាមមិនស្ដាប់ទាញដំបងជ្រុងពលះឈាមពេញខ្លួនបាទសក្ការីបាទកំឡាំងអាវុធហាត់ស្រុកខាងបាត់ដំបងបានធ្វើការខាត់ខ្លួនជនសង្ស័យម្នាក់ជាប់ពាក់ព័ន្ធទៅនឹងករណីប្រើអំពើហិង្សាដោយចេតនាបាទវាយបងថ្លៃហូរឈាមពេញមុខព្រោះខឹងជេរប្រមាថមកដៃរបស់ខ្លួនតែម្ដងកំឡាំងសមត្ថកិច្ចបាទអាវុធហាត់ស្រុកមោងរុស្សីបានដឹងថាជនសង្ស័យឈ្មោះថាសឿននិលភេទប្រុសអាយុ31ឆ្នាំមុខរបរលក់បាត់ពើតបោរួលក្នុងភូមិកន្ត្រៃបន្ទាយឃុំមោងស្រុកមោងរុស្សីដែលជាប់ពាក់ព័ន្ធករណីប្រើហិង្សាដោយចេតនាដែលបង្កឡើងកាលពីថ្ងៃទី30ខែសីហាឆ្នាំ2017ត្រូវកម្លាំងអាវុធហត្ថស្រុកមោងរុស្សីចុះបាត់បង្ក្រាបនៅវេលាម៉ោង 17:10 នាទីថ្ងៃទី31សីហាឆ្នាំ2017នឹងបានរៀបចំសំណុំរឿងធ្វើការបញ្ជូនបន្តទៅទីវិជាការកងរាជអាវុធហត្ថដើម្បីចាត់ការបាទបន្តតែម្ដងអញ្ចឹងរឿងរ៉ាវដែលបងប្អូនបានឃើញបរិសម្នាក់ដែលត្រូវបានបងបងរាជអាវុធហត្ថធ្វើការខាត់ខ្លួននោះគឺបានទាញដំបងជ្រុងបាទពលះបងថ្លៃដែលបានជេរប្រមាថម្ដាយរបស់ខ្លួនអញ្ចឹងកញ្ញារចនាបាទអញ្ចឹងបើតាមបងបងសមត្ថកិច្ចក៏ដូចជាបាទតាមជនសង្ស័យក៏បានតែដឹងផងដែរថាដោយសារតែខឹងបងថ្លៃបាទខត់អត់ស្ដាប់មកលើកជាពីរលើកអត់ស្ដាប់សោះអញ្ចឹងឲ្យតែពេលណាសង្វឹងបងថ្លៃគាត់ហ្នឹងណាបាទឲ្យតែពេលណាសង្វឹងបានជេរប្រមាថមើងងាយម្ដាយក្មៃខ្លួនដោយជាបងថ្លៃអត់ទ្រាំពុំបានទើបទាញយកដំបងឈើទៅវាជន់រគ្រោះជាច្រើនដំបងបណ្ដាលឲ្យហូរឈាមពេញមុខបង្កឲ្យមានរបួសស្នាមដោយចេតនាក្នុងបំណងហាមឃាត់នោះទេអញ្ចឹងបន្តពីបងប្អូនបានតាមដានទស្សនានៅព័ត៌មាននេះហើយពេលខ្លះបាទពេលខ្លះចា៎ការប្រើនៅអង្គើហង្សា1ទៅថាដើម្បីការពារនៅបុគ្គលម្នាក់ទៀតអញ្ចឹងយើងក៏មិនបង្ហាញដល់ការគាំទ្រទៅលើបងប្រុសដែលគាត់ប្រើនៅអង្គើហង្សាវាយទៅលើបងថ្លៃរបស់គាត់ដែរប៉ុន្តែពេលខ្លះមនុស្សខ្លះទោះបីជាសម្លាប់គាត់ក៏ដោយយកគាត់ទៅបាញ់ចោលក៏ដោយប៉ុន្តែបើសិនជាប្រមាថអ្នកមានគុណរបស់គាត់គឺมันអាចបានទាត់ទៅសោះទាំងនោះមិនចឹងចាទ្រាំអត់បានទេលោករដ្ឋាភិបាលពេលខ្លះមិនថាតែយើងមិនថាតែគេទេនៅពេលដែលមនុស្សណាម្នាក់តែងតែចិញ្ចឹមចិត្តប្រមាថទៅលើម្ដាយយើងប្រមាថទៅលើឪពុកយើងតើយើងជាកូនដែលលោកបីបាច់ថែរក្សារាប់ឆ្នាំរាប់ខែអស់ទឹកដោះមិនដឹងប្រមាណតោនដោះអង្គរប្រមាណតោនយើងមានអារម្មណ៍បែបណានៅពេលអ្នកដតីមកធ្វើអញ្ចឹងចំពោះអ្នកមានគុណរបស់យើងចាតែទោះជាយ៉ាងណាក៏មិនគ្រប់ត្រឲ្យគាត់ប្រាអំពើហិង្សាយ៉ាងធ្ងន់ធ្ងរដូចនេះដែរលោករតនាចាអញ្ចឹងបងប្រុសម្នាក់ដែលត្រូវបានបងពេអង្គធ្វើការខាត់ខ្លួននោះដោយសារតែគាត់អត់បានវាយទៅលើបរិសម្នាក់បាទបែកភ្នែកចំណងសក្ការីបង្ហាញមុខពីមកនេះគឺជាបងថ្លៃហើយបងថ្លៃនឹងទលាប់របស់គាត់គឺតែប៉ុណ្្នឹងណាគឺតែប៉ុណ្្នឹងឲ្យតែសង្វឹងម្ដាយក្មេកក៏មើងងាយដែរគាត់អាងអីបានជាមើងងាយម្ដាយក្មេកប៉ុណ្ណឹងប៉ុន្តែមតិបងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតាមដានទស្សនា TNM គាត់បានលើកឡើងថាបងវិតណូ CR គាត់មិនខុសទេវាយបានល្អណាស់អញ្ចឹងមិនមែន TNM គ្រប់គ្រងឲ្យមានអំពើហង្សាទេប៉ុន្តែសម្រាប់បងបងដែលកំពុងតាមដានទស្សនា TNM លោកបានលើកឡើងពីមតិយោបល់ផ្ទាល់ខ្លួនថាបើសិនជាហ៊ានជន់ណាម្នាក់ម្ដាយគាត់អត់ដឹងអីផងប្រមាថមើងងាយក្នុងរូបភាពណាមួយពេលខ្លះក៏ពិបាកនឹងទ្រាំដែរមិនចឹងចាជាពិសេសកូនប្រុសតែម្ដងបាទកូនប្រុសតែម្ដងឲ្យនរណាម្នាក់ឬមួយក៏សាច់ញាតិដទៃមកមើងងាយមកមើលថោកប្រមាថអ្នកមានគុណរបស់គាត់ទេចាយើងចាំទេនៅព័ត៌មានមួយដែលប្អូនប្រុសម្នាក់លោកបានដាច់ចិត្តសម្លាប់នៅបងប្រុសរបស់ខ្លួនខណៈដែលបងប្រុសនោះមានជំងឺប្រសិទ្ធប្រសាទព្យាយាមបាទសម្លាប់ទៅលើម្ដាយខ្លួនចាអញ្ចឹងនៅពេលដែលបាទប៉ូលីសលោកធ្វើការពិនិត្យពិច័យទៅថាគ្នាមិនមានបំណងវាយទេតែគ្រាន់តែការពារខ្លាចបងប្រុសរបស់ខ្លួននេះបាទសម្លាប់ម្ដាយរបស់ខ្លួន
rương đi bà dương bình đất ai ban bà si chùm râu bằng tích tư bông bà ôm bà chiêu bà rốt lúc ăn nất chôn đầy đò vĩnh nè bà ăn nất chôn đầy đò vĩnh này chúa tha bằng nữ ảnh dụ xam xa môi cho nam đại lúc thu bây chỉ nhẹ lúc bệnh pháo rư có chỉ nhẹ rốt tạ si rư có mà to con bay rốt tóc tóc ấy cả đời phần tay bà mát mà lưu nhẹ miên côn bà quát cư quát tà tua dù hạt bản thế chẳng xâm nhạc bài xì ô mấy ní mà bản thay cầm mân mà với tiết tha bảo nhóm với nhạc bạc phương chắc lắm vay khăn cho năng tiền ní cứ chia mặt tệ ra bọc bộ phụng chìa bọt mần mẹ chia mặt tệ ra bọc ở nhà rách chả nà nổi tê bạn chắc cái nhà rách chả nà mà tất cả phô rồi mình mới tiết